ញសប្បាយអរញញឹមញញែមពេលបើកកាដូ Baifern ជូនក្នុងថ្ងៃកំណើតកាលពីពេលថ្មីៗនេះនៅថ្ងៃទី5ខែឧសភាឆ្នាំ2022គឺជាថ្ងៃកំណើតអាយុ26ឆ្នាំរបស់តារាសម្តែងប្រណាញ់ Naphat ក្នុងឆ្នាំនេះមិនទាន់មានការជួបជុំក្រុមអ្នកគាំទ្រនៅឡើយនោះទេគឺបានត្រឹមតែទទួលកាដូពីអ្នកគ្រប់គ្នាពីចម្ងាយយ៉ាងណាមិញនៅក្នុងថ្ងៃដ៏ពិសេសនោះគេក៏បានឃើញមានកាដូផ្ញើពីតារាសម្តែងស្រី Baifern ដែលជាដៃគូសម្តែងស័ក្តិសមរបស់លោកផងដែរខណៈដែលកំពុងបើកប្រអប់កាដូពីគ្រប់គ្នានិងកាដូពិសេសពីតួឯកស្រីរូបនេះណៃណាផាត់បានបង្ហាញពីអារម្មណ៍យ៉ាងរំភើបសប្បាយចិត្តញញឹមញញែមអឹមអៀនពេលបានឃើញនំខេកផ្លែឈើជាអសអិនយ៉ាងស្អាតពី Baifern ជាមួយគ្នានោះតារាប្រុសរូបនេះក៏បាននិយាយទាំងអារម្មណ៍រំភើបផងដែរថាអរគុណអ្នកទាំងអស់គ្នាសម្រាប់ការជួយពោក្នុងថ្ងៃកំណត់របស់ខ្ញុំអរគុណរាល់ការជួយពោទាំងអស់